ទស្សនិកជនជាទីមេត្រីក្រុមមន្ត្រីជាន់ខ្ពស់ចិនអាមេរិកត្រៀមជួបចរចាគ្នាជាថ្មីដើម្បីរកច្រកចេញពីសង្គ្រាមពាណិជ្ជកម្មនេះបើតាមការដកស្រង់កັບផ្សាយចេញពីសារព័ត៌មាន CNA នៅរុស្ស៊ីថ្ងៃប្រហ័សទី10ខែតុលាឆ្នាំ2019ក្រុមមន្ត្រីជាន់ខ្ពស់ចិននិងសហរដ្ឋអាមេរិកនឹងត្រូវជួបមុខគ្នាសារជាថ្មីនាថ្ងៃប្រហ័សសប្តាហ៍នេះដើម្បីរកច្រកចេញពីសង្គ្រាមពាណិជ្ជកម្មរវាងប្រទេសទាំងពីរនេះបើតាមការដកស្រង់ការផ្សាយចេញពីសារព័ត៌មាន CNA នៅរសៀលថ្ងៃប្រហ័សទី10ខែតុលាឆ្នាំ2019អបនាយករដ្ឋមន្ត្រីចិនលោកលីវហេរួមទាំងប្រធានភ្នាក់ងារគោលនយោបាយពាណិជ្ជកម្មអាមេរិកលោករ៉ូបឺតឡៃធីសឺនិងរដ្ឋមន្ត្រីហិរញ្ញវត្ថុអាមេរិកលោកស្តេវិនមនូជិនត្រូវគេរំពឹងថានឹងព្យាយាមកាត់បន្ថយការខ្វែងគំនិតគ្នារវាងភាគីទាំងពីរជាមួយក្តីសង្ឃឹមថានឹងអាចបញ្ជាការដំឡើងពន្ធដាក់គ្នានៅពេលខាងមុខរីឯលោកដូណាត្រាំក៏បង្ហាញភាពជឿជាក់ដែរថាអាមេរិកនិងចិនមានឱកាសល្អដើម្បីសម្រេចឲ្យបានកិច្ចព្រមព្រៀងទូលំទូលាយមួយបញ្ចប់សង្គ្រាមពាណិជ្ជកម្មរវាងមហាយកសេដ្ឋកិច្ចទាំងពីរដែលបានអូសបន្លាយអស់រយៈពេលជាង15ខែមកនេះយ៉ាងណាមិញបរិយាកាសជុំវិញនឹងការចាប់ផ្ដើមកិច្ចចរចាឡើងវិញនេះហាក់បានអួអាប់ដោយសារតែការសម្រេចចិត្តរបស់លោកដូណាត្រាំកាលពីដើមសប្តាហ៍នេះដែលបានកាត់ឈ្មោះក្រុមហ៊ុននិងស្ថាប័នចិនចំនួន28ចូលក្នុងបញ្ជីខ្មៅពាណិជ្ជកម្មរបស់ខ្លួនដែលយោងលើការចាប់ប្រកាន់ថាចិនរំលោភសិទ្ធិមនុស្សលើជនជាតិមូស្លីមនៅខេត្តស៊ីនជាងប្រទេសចិនបន្ថែមពីនេះក៏មានការរឹតបន្តឹងការរបស់មន្ត្រីអាមេរិកតាក់ទងនឹងបញ្ហាដូចគ្នានេះផងដែរគួរជម្រាបផងដែរថាប្រសិនបើកិច្ចចរចាជុំថ្មីនេះនៅតែមិនទទួលលទ្ធផលវិជ្ជមាននោះនៅថ្ងៃទី15ខែធ្នូទំនឹងចិនដែលនាំចូលមកកាន់សហរដ្ឋអាមេរិកពលគឺទំហំជាង500,000,000 ដុល្លារនឹងត្រូវស្ថិតក្រោមចំណាត់ការដំឡើងពន្ធរបស់អាមេរិកស្ទើរតែទាំងអស់